ប្រភេទ XLE ហើយ XLE 4S ទៀតបងប្អូនបាទ 4S បាទបាទសម្រាប់
ឡាននេះមានការតានាជូនទៅលើម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងជើងក្រោមមកផ្លៃឲ្យពុកម៉ែអបអរបាទអាចមើលបានហើយតើចាំមួយនឹងទីតាំងពុកម៉ែអបអរអត់ពិបាករកទេមកគោះផ្សារបឹងបៃតងប្រហែលជា 300 ម៉ែត្រពុកម៉ែអបអរមើលខាងឆ្វេងដៃបាទនៅអគារដោយឆ្វេងនេះទីណាពុកម៉ែឃើញអគារហ្នឹងមួយដល់ឃើញឃ្លាំងមួយបូរិនបូរិនតែបូរិនណាព្រោះនៅតាមបដោយ ផ្លូវហ្នឹងមានអត់មានអាធិបបែបហ្នឹងទេបាទនេះឡានបូរិនសម្បូរតែសម្បូរបាទពេលពួកម៉ែបងប្អូនអាចមើលបានហើយឡាននេះបាទពួកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានវ៉ៃដូក៏បានបង់អំលោះក៏បានដែរបាទឡានប្រភេទឡានស្អាតពួកម៉ែបងប្អូនបាទXLE ឆ្នាំ 02អាចមកមើលបានបាទអរគុណច្រើនពួកម៉ែបងប្អូនបាទអរគុណច្រើនអរគុណគ្នាបាទ